បាទសួស្តីប្រិយមិត្តទាំងអស់ក្បាលឥឡូវយើងវិលត្រឡប់មកជួបគ្នាទៀតហើយជាមួយនឹងលទ្ធផលឆ្នាំវៀតណាមសម្រាប់ពេលយប់ម៉ោង 6:30 នាទីនៅថ្ងៃទី21ខែសីហាឆ្នាំ2021បាទចឹងសូមបងប្អូនជួយជួយឡាយក្រោមវីដេអូម្នាក់មួយបងប្អូនដែលមិនទាន់បានជួយ Subscribe បាទសូមជួយម្នាក់មួយព្រមទាំងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងដែរដើម្បីបងប្អូនបានទទួលនៅលទ្ធផលឆ្នាំវៀតណាមពីឆ្នាំខាងមុខនេះបាទចឹងបងប្អូនមើលទៅលើតារានេះឃើញថាសម្រាប់ពេលយប់ម៉ោង 6:30 នាទីប៉ុស A 3លេខគឺចេញ103 601និង674ចំណែកប៉ុស A 2លេខគឺចេញ56 41 12និង28បាទហើយប៉ុស B វិញ2លេខគឺមានលេខ69និង3លេខគឺមានលេខ157ចំណែកប៉ុស C 2លេខគឺចេញ57និង3លេខគឺ691ហើយប៉ុស D 2លេខគឺចេញ67និង3លេខគឺ915បាទចឹងលទ្ធផលឆ្នាំវៀតណាមនេះខ្ញុំបាទជំរាបជូននៅពេលនេះសូមចាប់តំណែងបាទជូនពរបងប្អូនទាំងអស់គ្នាទទួលបានលាភសំណាងហេងហេងបាទសូមអរគុណសូមជម្រាបលា